មេលីងសេតបម៉ៃតបម៉ៃទេបាយអស់3ប្រអប់អីហ្នឹងអូចប់ហើយ ឃ្លានពេក អូ មួយអាទិត្យនេះអឺមើលគិតថាខ្លួនឯងបានស្រកខ្លះទេ នេះមិនសូវស្រក មិនសូវស្រកសោះឥឡូវខ្ញុំប្រាប់យុទ្ធសាស្ត្រ ល្ងាចរហូត ខ្ញុំប្រាប់យុទ្ធសាស្ត្រអឺដើម្បីឲ្យយើងសម្រក់គីឡូណាយើងជាយាមរាល់ថ្ងៃទោះយើងមិនបានតិចបានច្រើនដល់យើងជាយាមហាត់ប្រាណរាល់ថ្ងៃហើយជាពិសេសបើយើងអត់បាយល្ងាចទៀតណា បាទបាទ អូកាន់តែល្អអូនឹងស្រកគីឡូលឿនហ្មងមើលខ្ញុំស្រកស្រកស្រកមែនតើណា ចង់អត់បាយ បាទស្រកមែនតើអញ្ចឹងជាយាមជាយាមបន្តិចអត់បាយល្ងាចកុំកុំញ៉ាំបាយល្ងាចណា អញ្ចឹងបដិញ្ញា បដិញ្ញាមកបដិញ្ញាថាកុំបាយល្ងាចដើម្បីសម្រក់គីឡូ OK មេ OK OK បដិញ្ញា OK អញ្ចឹង បដិញ្ញា បដិញ្ញាមកបដិញ្ញាថាកុំបាយល្ងាចដើម្បីសម្រក់គីឡូ OK មេ OK បដិញ្ញា OK OK ហើយមេ ខ្ញុំដូចជ្រៀងចុកជើងមិនហ្នឹងព្រោះយើងដើរច្រើនដែរហើយ អញ្ចឹង ខ្ញុំរមមកសម្រាប់នេះមិនអីមិនមិន ខ្ញុំ រត់មកត្រួសពីត្រួសទៀតណាដើម្បីគីឡូដើម្បីសុខភាពណា ហ្នឹងហ្នឹង OK ខ្ញុំ A few moments later. អូយមេតង់ទៅដល់ណានេះចុំរត់មួយផ្លែតមិញបាត់គ្នាចេះទៅណាបាត់ហើយចុំអីហីនៅនេះចាអីធ្វើអីហ្នឹងចុំអឺហើយធ្វើអីមេធ្វើអីចុំអីមិញថាសរក ឲ្យមកលឺលឺមកមកលឺលឺ ងុនហើយឥឡូវអូងយរៀបបាយលេងម្ដងសើ4ប្រអប់នេះអឺអីក្រៃមេថាហាត់ប្រានសម្រក់តងុនបាយងាយទេ ខ្ញុំខ្លាចវាផ្អូម អញ្ចឹងអូដាក់សម្ដិលទៅ ដាក់អូមអញ្ចឹងដាក់វាសម្ដិល អូខ្ញុំនិយាយថាតមបាយងាយទៅពេលមកឥឡូវលេងសើ4ប្រអប់អត់អត់ញ៉ាំទេចឹងអត់ញ៉ាំទេ សម្ដិលទីនេះបើកចំហវាចេញ អេប៉ុន្តែយើងសន្យាគ្នាហើយថាអត់ញ៉ាំទេ ខ្ញុំចេះថាលេង អញ្ចឹងកុំញ៉ាំទេទេបើថាខូចបោះចោល ណាស់ខូចបោះចោល ខ្ញុំបោះចោល អត់ទេខ្ញុំអត់ ហ្នឹងហើយកុំកុំហូបអីយើងយើងបដិញ្ញាយើងបដិញ្ញាចង់ងាប់ហ្នឹងហើយងាប់ហើយ យើងអ្នកសម្រក់គីឡូហ្នឹង តែតែឥឡូវមិនឥឡូវបាយហ្នឹងមិនឥឡូវ ទឹកហ្នឹងតា ទឹកចោលអេស្ដាយមេស្ដាយ ស្ដាយទេ ស្ដាយ ស្ដាយហ៎ ស្ដាយបាយ ស្ដាយហ៎យកមួយ យកមួយអីមេឯងហូបអត់ចាអេគេមេឯងតមី ទេខ្ញុំតហ្នឹងយកមួយទៀតចា អីច្រើនមេតែមួយបានទេ មួយហ៎ ចប់អត់ហើយចប់អត់ហើយ មីមេតមី ហ៎ តមីតបាយងាយអី សំខាន់ឃ្លាន អញ្ចឹងឃ្លានណាអញ្ចឹងឥឡូវធ្វើម៉េចចឹងមេ តែឈឺកាពះ អញ្ចឹង ឈឺកាពះ អឺ ពេទ្យ អញ្ចឹងហាត់ប្រាំក្រែងស្រកវិញថាអត់បាយងាយ តែពិតត្រូវតែត្រូវតែអត់បាយប៉ុន្តែពេទ្យឲ្យថាបើកំតមពេក អញ្ចឹងអញ្ចឹងឥឡូវឥឡូវយើងហូបសិនស្អែកចាំចាំហាត់ទៀតអញ្ចឹងអញ្ចឹងអញ្ចឹងក៏បានដែរ ហូបហ្នឹងស្អែកខ្ញុំទៅ OK ម៉ែហូបមួយអញ្ចឹង ណាហូបហូបហូប ហើយណាសភាវាណាភា ចុចអត់វាអូនេះវាវាវា អីមេលីងសេតបម៉ៃតបម៉ៃទេបាយអស់3ប្រអប់អីហ្នឹងអូចប់ហើយ ឃ្លានពេក អូ